បងប្អូនដែលឆ្ងល់ថាហេតុអី Spiroulina ប្រភេទនេះវាមានពណ៌ខៀវខុសពី Spiroulina ដែលបងប្អូនធ្លាប់ឃើញដែលទូទៅបងប្អូនធ្លាប់ឃើញនោះគឺ Spiroulina ដែលមានពណ៌បៃតងចិត្តទូទៅពណ៌ខៀវរបស់ Spiroulina នេះវាកើតឡើងដោយសារតែអឺ POP antioxidant ដែលមានឈ្មោះថា Phycocyanin ដែលវាខ្ពស់ឬក៏ច្រើននៅលើ Spiroulina ពណ៌បៃតងហ្នឹងអញ្ចឹងណាអញ្ចឹងឯងបានជាធ្វើឲ្យវាបដូរពណ៌ទៅពណ៌ខៀវ ហើយនៅក្នុងសបកកំប៉ុងក៏គេប្រាប់ដែរថា high in phycocyanin phycocyanin ហ្នឹងគឺអីគេគឺជាប្រភេទ antioxidant មួយប្រភេទណាជាទូទៅ spirulina ខៀវគឺមានលក់ច្រើនខ្លាំងមែនតែននៅប្រទេស new zealand ឬក៏ប្រទេសឯផ្សេងផ្សេងអញ្ចឹងប៉ុន្តែគុណភាពវាខុសខុសគ្នាទៅតាមហ្នឹងចំណាយ spirulina ប្រភេទនេះវិញវាមានអា phycocyanin ហ្នឹងគឺខ្ពស់ជាង Spirulina ពណ៌បៃតង50%អានឹងគឺជាលទ្ធផលស្ទេះទៅលើ Spirulina មួយហ្នឹងព្រោះ Spirulina ดําនៅកន្លែងខុសគ្នាអីវាអាចខុសគ្នាតិចតួចយ៉ាងไงប៉ុន្តែសម្រាប់ Spirulina របស់ Live Stream នេះគឺគេមានទាំងអាខៀវទាំងអាបៃតងហើយករណីរបស់គេនេះអាខៀវនេះគឺមាន Phycocyanin ខ្ពស់ជាបៃតងហ្នឹង50% with ឱមន្តខ្ញុំធ្លាប់និយាយពីអថៈប្រយោជន៍របស់ spirulina ថ្ងៃនេះខ្ញុំនិយាយត្រួសត្រួសដល់ចាប់ផ្ដើមពី phycocyanin មុនគេ phycocyanin ហ្នឹងគឺជា antioxidant ដែលវាអាចជួយកាត់បន្ថយការរលាកផ្សេងផ្សេងកាត់ ជួយកាត់បន្ថយអុកស៊ីតកម្មដែលអុកស៊ីតកម្មហ្នឹងបង្កឲ្យមានបញ្ហាផ្សេងផ្សេងនៅក្នុងរាងកាយយើងអញ្ចឹងណាអញ្ចឹងវាការពារកុំឲ្យមានហើយក៏ជួយទប់ស្កាត់ជំងឺមហារីកដែរបើមិនជាអុកស៊ីតកម្មមានច្រើននៅក្នុងរាងកាយយើងវាអាចបង្កឲ្យមានជំងឺមហារីកហើយនឹងជំងឺផ្សេងផ្សេងអាលីកឯងផ្សេងផ្សេងអញ្ចឹងណាអញ្ចឹង Spiroulina ទូទៅ ពណ៌បៃតងគឺវាអាចជួយកាត់បន្ថយអុកស៊ីតកម្មហ្នឹងប៉ុន្តែអាផៃកូយ៉ានីនដែលធ្វើឲ្យ ஸ்ப ីរ៉ូលីណាយើងឡើងពណ៌ខៀវហ្នឹងណាវាជួយកាត់បន្ថយអុកស៊ីតកម្មបានកាន់តែច្រើនហើយក៏មានការសិក្សាច្រើនទៅលើប្រភេទអេនធីអុកស៊ីដិនផៃកូយ៉ានីនហ្នឹងដែរដែលបង្ហាញថាវាជួយការពារកុំឲ្យកោសិកាយើងងាប់ណាហើយក៏មានការស្្នើជ្រាវមួយចំនួនទៀតដែរនៅថ្មីនៅឡើយទេអត់ទាន់សោះស្រាយទេគឺគេកំពុងតែសិក្សាទៅលើផៃកូយ៉ានីនដែរ ជួយកាត់បន្ថយការរីករូតលាស់នៃកោសិការមហារិទ្ធគេចង់បង្កើតជាថ្នាំឬក៏ជាក្រពអាហារប៉ុនដែលមានផៃកូយ៉ានីនសុតចឹងណាបាទនិយាយពីអានេះវិញគឺបអស់ខ្ញុំនេះវិញគឺស្ពីរ៉ូលីណាពណ៌ខៀវហើយមានផៃកូយ៉ានីននៅក្នុងចឹងណាបើគេចង់បង្កើតអាខ្ញុំមើលការឆ្លៅជ្រាវការសិក្សារបស់គេហ្នឹងគឺគេចង់បង្កើត ២កោរជនលិនសុតតែម្ដងយកវាមកសុតណាហើយតើដាវដាក់កម្រិតប៉ុណ្ណាដែលជួយធ្វើឲ្យកោសកាមហារាជហ្នឹងកុំឲ្យវារិចលូតលាស់បន្តទៀតចឹងតែអាហ្នឹងគឺនៅថ្មីទេការសិក្សានៅថ្មីអត់តាន់គេអត់តាន់អនុវត្តទេណាគ្រាន់តែគេកំពុងតែសិក្សាមានច្រើនឯកដូចជា3 4ជឺណលចឹងណាឥឡូវខ្ញុំនិយាយ២អថៈប្រយោជន៍របស់ Spiroulina អថៈប្រយោជន៍ទី1 គូវាអាចជួយកាត់បន្ថយកូលេស្តេរ៉ុលហើយនឹងត្រៃកូលេសេរ៉ាយការសិក្សាមួយដែលធ្វើឡើងនៅឆ្នាំ2014បង្ហាញថាការញ៉ាំស្ពីរ៉ូលីណា1ក្រាមក្នុងមួយថ្ងៃអាចកាត់បន្ថយត្រៃកូលេសេរ៉ាយនឹងរហូតដល់16ត្រៃកូលេសេរ៉ាយនឹងពួកកូលេស្តេរ៉ុលនឹង16.3%ហើយនឹងបកើនកូលេស្តេរ៉ុលល្អៗពពួក LDL កូលេស្តេរ៉ុលនឹងចំនួន10.1%គ្រាន់តែយើងញ៉ាំស្ពីរ៉ូលីណាតែ1ក្រាម តែក្នុងមួយថ្ងៃគឺកលេស្តេរ៉ូលជាងគឺល្អជាងមុនហើយហើយមានការសិក្សាមួយទៀតហ្នឹងក៏បង្ហាញថាស្ពីរ៉ូលីណាហ្នឹងគឺជួយការពារ LDL កលេស្តេរ៉ូលអាកលេស្តេរ៉ូលល្អហ្នឹងគុំអោយវាមានអុកស៊ីតកម្មដែរគុំអោយរងអុកស៊ីតកម្មហើយទៅមានផលប៉ះពាល់មានការខូចខាតចឹងណាអត្ថប្រយោជន៍មួយទៀតរបស់វាគឺវា គីកាត់បន្ថយសម្ពីតឈាមផងដែរជាពិសេសល្អសម្រាប់អ្នកលើសឈាមអីចឹងណាការសិក្សាចំនួន5គេគេយកមក review 5 5 study 5 scientific study គឺបង្ហាញថាយើងញ៉ាំ spirulina 1ទៅ8 g ក្នុងមួយថ្ងៃ មៀតមានសមត្ថភាពអាចជួយកាត់បន្ថយសម្ពាធឈាមខ្ញុំដាក់ការសិក្សានៅនឹងនេះឲ្យអ្នកឯកចូលអានបានណាអត្ថប្រយោជន៍មួយទៀត Spiroulina អាចជួយបង្កើនក្របឈាមក្រហមករណីនេះគឺមានការសិក្សានៅឆ្នាំ2011ដែលគេធ្វើការសិក្សាទៅលើមនុស្សចាស់ចំនួន40នាក់ដែលមានប្រវត្តិខ្វះក្របឈាមក្រហមណាគេឲ្យពួកគាត់ហ្នឹងញ៉ាំ Spiroulina ជារៀងរាល់ថ្ងៃជាប្រចាំបន្ទាប់មកគេធ្វើការវាស់ Hemoglobin ឬក៏ក្របឈាមក្ហមទៅឃើញថាក្របឈាមក្ហមរបស់គាត់នឹងកើនឡើងជាងមុនហើយធ្វើឲ្យប្រព័ន្ធការពាររាងកាយ មានដំណើរការល្អជាងមុនអាហ្នឹងគឺជាការសិក្សាទៅលើមនុស្សតែម្ដងហើយក៏មានការសិក្សាទៅលើសត្វដែរគឺចំនួន3 study ដែរច្រើនដែរ3គឺគេເຄີញថាវាជួយបង្កើនក្របឈាមកំហំទៅលើសត្វផងដែរជួយបង្កើនហែមូក្លូប៊ីនហ្នឹងអញ្ចឹងសម្រាប់អ្នកខ្វះក្របឈាមកំហំហ្មងគាត់អាចញ៉ាំ ஸ்ப ីរ៉ូលីណាគឺអាចជួយបាន អត្ថប្រយោជន៍មួយទៀតរបស់ Spiroulina គឺជួយត្រដรงជាតិស្ករនៅក្នុងឈាមមានន័យថាវាជួយកាត់បន្ថយជាតិស្ករនៅក្នុងឈាមអ៊ីចឹងហ្នឹងណាការសិក្សាមួយនេះគឺបានបង្ហាញថាញ៉ាំ Spiroulina ពី0.8ដល់8ក្រាមជាទៀងទាត់ថ្ងៃគឺជួយកាត់បន្ថយជាតិស្ករនៅក្នុងឈាមបានច្រើនមែនទែនហើយគេធ្វើទៅលើអ្នកដែលកើតជំងឺលើសជាតិស្ករទឹកនោមផ្អែមគឺជួយ បញ្ហាជាតិស្ករនៅក្នុងឈាមគាត់បានច្រើនហើយមានការសិក្សាមួយចំនួនទៀតក៏បង្ហាញថា Spirolinea នឹងក៏ប្រហែលជាអាចជួយប្រឆាំងតឹងជំងឺមហារីកផងដែរខ្ញុំដាក់ការសិក្សានៅខាងលើបងប្អូនចាប់បានមើលចូលអានបានខ្ញុំអានការសិក្សាមួយដែលគេឲ្យអ្នកជំងឺអេតដែរណាគាត់ចៃចិនជា2ក្រុមញ៉ាំอาដូចគ្នាបេះបတ်មួយក្រុមឲ្យញ៉ាំ Spirolinea មួយក្រុមទៀតឲ្យញ៉ាំឯលទ្ធផលរយៈពេលមួយខែឃើញថាក្រុមដែរ ញ៉ាំ ஸ்ப ីរ៉ូលីណាសុខភាពគាត់ល្អប្រសើរជាងអ្នកដែលអត់ញ៉ាំជាទូទៅ ஸ்ப ីរ៉ូលីណាគឺមានអត្ថប្រយោជន៍ខ្លាំងមែនទែនសម្រាប់រាងកាយយើងខ្ញុំគាត់ថាអ្នកដែលគាត់មានបញ្ហាលើសជាតិស្ករទឹកនោមផ្អែមខ្វះឈាមក្ដាហោមមានសម្ពាធឈាមឯហ្នឹងគឺពួកគាត់អាចញ៉ាំជាប្រចាំដើម្បីជួយត្រង់ត្រង់ដែរហើយមួយទៀតគឺនៅក្នុងសង្គមយើងសបុរតាហាមានចិត្តគីមី បະຍាកាសអត់ស្ូវល្អអុកស៊ីតកម្មផ្សេងៗនេះយើងញ៉ាំ ஸ்ப ីរ៉ូលីណាក៏អាចជួយទៅដល់សុខភាពរាងកាយយើងផងដែរចំណែកអានេះវិញគឺជា ஸ்ப ីរ៉ូលីណាដែលផលិតនៅប្រទេស New Zealand គឺគេដាំ ஸ்ப ីរ៉ូលីណានៅកោះខាងជើងដែលជាកត្តដំបានមួយដាច់សយ៉ាងខ្លាំងមែនទែនហើយនៅដំបានហ្នឹងអត់មានផ្សែងឡានផ្សែងម៉ូតូដែលធ្វើឲ្យប៉ះពាល់ទៅដល់គុណភាព គេដើម្បីដាំ ஸ்ப ីរ៉ូលីណាហ្នឹងទេហើយបើសិនជាបងប្អូនចាប់អារម្មណ៍ចង់បាន ஸ்ப ីរ៉ូលីណានេះគឺអាចឆាតចូលឬក៏តាក់ទងតាម Telegram របស់ក្រុមហ៊ុនក៏បានដែរអរគុណបងប្អូនចំពោះការតាមដានទស្សនាញោមសង្ឃឹមថាបងប្អូនទទួលបានអត្ថប្រយោជន៍ពីវីដេអូមួយហ្នឹងបើបងប្អូនចូលចិត្តកុំភ្លេចជួយ Like ហើយ Share វីដេអូយើងផងអរគុណបាយបាយ